ប្រាថ្នាត្រាងចូលនមោតសវេកវតោអរហតោសម្មាសម្ពុទ្ធាសនមោតសវេកវតោអរហតោសម្មាសម្ពុទ្ធាសនមោតសវេកវតោអរហតោសម្មាសម្ពុទ្ធាសថ្ងៃនេះថ្ងៃសៅរ៍800ខែប្រចាំឆ្នាំខុសសករាជ2567ត្រូវថ្ងៃទី7ខែតុលាឆ្នាំ2023ណាយដោយយើងតការសិក្សាតាមរៀនប្រវត្តិធម៌បរិឆេទទី1ហើយមុននឹងបន្តមេរៀនយើងរំលឹកមេរៀនចាស់ដោយញាតិញោមនៅទីក្រុងភ្នំពេញសប្តាហ៍នេះបើចេញលើកដៃញោមភ្នំពេញនឹងបានពីរនាក់ញោមចេញទៀតចេញលើបន្តតោះញោមកាចេញណាកណានមស្ការលោកម្ចាស់កណាឆ្លើយសំណួរទី1ត្រូវទេទៀនបាទអបគុណទៀនកណាសូមឆ្លើយសំណួរទី1ដោយម្លេះហៅថាវិបាកកម្មវិបាកមានប៉ុន្មានដួងអ្វីខ្លះវិបាកគឺជាធម៌ទាំងឡាយណាដែលជាផលរបស់កុសលនិងអកុសលដែលពិសេសជាងគ្នានឹងគ្នាឈ្មោះថាវិបាកវិបាកវាជាផលបុណ្យនិងផលបាបទៀតហើយវិបាកកម្មវិបាកមាន23គឺអកុសលវិបាកកចិត្ត7ដួងនិងកុសលវិបាកកចិត្ត8ដួងនិងសហេតុកចិត្តកម្មសហេតុកកម្មាបច្ចរៈវិបាកកចិត្ត8ដួងប្រាលោកចាស់លើកឲ្យទៀតលើនឹងកណាចេះច្រឡំថាលោកម្ចាស់អត់ឮអរគុណទៀតកណាសូមឆ្លើយប៉ុណ្ណឹងបាញ់កុំលាចន្ទរាសីចន្ទរាសីជើងកណាស្មានកុំចាស់គ្រូមិញកណាភ្លេចអោញូតចឹងកណាសូមឆ្លើយសំណួរទី2តាមមុខចក្ខុនិងសមញ្ញផលខុសគ្នាដូចម្ដេចមុខចក្ខុគឺជាផលដោយត្រង់បានដល់វិបាកប្រចិត្តនិងចេតសិកដែលជាផលហើយសមញ្ញផលជាផលដោយអមបានដល់កម្មកម្មចក្រជារូបដែលជារូបធម៌មានខាងមានខាងហតយវត្ថុជាដើមចា៎ណាឆ្លើយប៉ុណ្ណឹងសូមថ្វាយគុំលាម្ចាស់គ្រូបាទញោមចាន់ថិននៅទី3ថ្វាយគុំកណាថ្វាយគុំលោកម្ចាស់គ្រូកណាឆ្លើយសំណួរទី3បុគ្គលធ្វើទានដោយម្តេចបានទៅកើតតោសិតនឹងមានអ្នកតន្ត្រីអ្នកទៅកើតតោសិតគឺ
ឺបុគ្គលធ្វើទានដោយមេត្តាប្រាថ្នាឲ្យអ្នកទទួលបានសុខអ្នកដែលទៅកើតនិមានអ្នករតីគឺបុគ្គលធ្វើទានដើម្បីប្រតិបត្តិតាមអ្នកប្រាជ្ញគឺធ្វើទុកក្នុងការមុនគុំចាស់ឃើញអោខ្ញុំលឺដល់លីនសៀវលៀនកណាលោកម្ចាស់កណាក្រាបនមស្ការលោកម្ចាស់កណាសូមឆ្លើយសំណួរទី4ហេតុដូចម្ដេចនាំឲ្យសម្បល់មិនស្អាតគឺបកលនោះមានសេចក្តីក្រោតខឹងមោម៉ៅច្រើននិងចិត្តមិនស្អាតលោះនោះឲ្យធ្វើឲ្យមានធ្វើការណាប់ធ្វើទានដោយមិនជ្រះថ្លាលុះបែកធ្លាយខណ្ឌទៅគឺធ្វើឲ្យមានសម្បល់មិនស្អាតអំចាស់ណាអូខ្ញុំបានចាញ់ខ្ញុំគិនទូសុគិនកណាថ្លែងគុំលោកម្ចាស់គ្រូកណាសូមឆ្លើយសំណួរទី5ណាលោកម្ចាស់សំណួរ5ហេតុដូចម្ដេចនាំឲ្យមនុស្សកើតមកក្រទ្រព្យសម្បត្តិហេតុដែលនាំឲ្យមនុស្សកើតមកក្រទ្រព្យសម្បត្តិព្រោះតែមានសេចក្តីកំណាញ់មិនលះក្នុងការធ្វើទានមិនបានសន្សំពូជទ្រព្យគឺអរិយទ្រព្យកណាអបគុណទានបាទណាយើងសរុបចម្លើយមកវិញណាប្រសិនសំខាន់ញាតិញោមឆ្លើយត្រូវណាតែសំណួរទី1ញាតិញោមរាប់ខ្លះអាចនឹងរាប់ខុសពូកាលពីអាត្មាបង្រៀនទៅរាប់ដល់36តែសំណួរសួរអំពីកាមមាវចរវិបាកចឹងធម៌ដែលជាផលរបស់កុសលនិងអកុសលនៃពិសេសជាងគ្នានឹងគ្នាអង្គការវិបាកមាន23ដែលជាការមហាវិរៈវិបាកហ្នឹងវាហេតុកៈ15មហាវិបាក8ព្រោះហេតុកៈ18ហ្នឹងកិរិយា3វិបាកមាន15នឹងយើងរាប់កាត់ពីលឿនហ្នឹងណាចំណែកផលមាន2ដែលតទៅនឹងមកយៈផលហើយនឹងសមញ្ញផលក៏គ្នាត្រង់មកយៈផលគឺផលត្រង់បានដល់វិបាកហ្នឹងជាចិត្តហើយនឹងជាទិសដៅសម្រាប់ផលផលអមគឺមិនមែនជានាមធម៌នឹងជាកម្មជារូបព្រោះចិត្តឲ្យផលដោយត្រង់គឺចិត្តខ្លួនឯងនាមធម៌ដូចគ្នាប៉ុន្តែក៏ផលិតនៅរូបឲ្យកើតដែរគឺវិបាកឲ្យជាកម្មជារូបនោះចំពោះការឲ្យទានណាមានផលខុសគ្នាអ្នកតបសិតអ្នកនឹងអ្នកទៅកើតដើម្បីរដីអត់អាចទានមេត្តាប្រាថ្នាបានអ្នកទទួលបានសេចក្តីសុខកាត់តោះសិតប្រាថ្នាដើម្បីប្រព្រឹត្តបានតាមអ្នកប្រាជ្ញក្នុងការមុនស្លាប់ទៅកើតនឹងមានអ្នករដីចំណែកមនុស្សដែលមានសំណួរទី4ហ្នឹងសម្បល់មិនស្អាតដោយសារចំណែនហើយនឹងខឹងក្រោតណាហើយចំណែកអ្នកដែលកើតមកក្រទ្រព្យសម្បត្តិហ្នឹងព្រោះកំណាញ់មិនធ្វើទានមិនសន្សំពូជអ្នកមានហ្នឹងគឺពូជរបស់អ្នកមានគឺការធ្វើទានហ្នឹងអញ្ចឹងខ្វះពូជហ្នឹងបានជានាំឲ្យសត្វទាំងឡាយក្រ
្នឹងព្រះអង្គសំដែងអញ្ចឹងណាណាហ្នឹងគឺមេរៀនកម្មផលដែលយើងសិក្សាឥឡូវនេះយើងបន្តមេរៀនតទៀតខ្ញុំចាស់ខ្ញុំកណាខ្ញុំចាស់ខ្ញុំទៅទៀតខ្ញុំកណាសូមឱកាសទៀតកន្លែងមុខប្រយ័ត្នផលនោះបានដល់ផលដោយត្រង់នោះគឺវិបាកចិត្តនោះទាំង23នោះអរគុណបាទហ្នឹងហើយកណាទៀតអរគុណទៀតតែមេរៀនដែលយើងកំពុងរៀនក្នុងមហាវិបាកយើងយកមហាវិបាកទៅឬក៏វិបាកទាំងអស់មានតែ23ឯងគឺគ្រប់វិបាកទាំងអស់គឺជាផលដែលត្រង់របស់ចិត្តជាកុសលឬអកុសលហ្នឹងហើយតោះឥឡូវយើងបន្តមេរៀនទៅមុខខ្ញុំចាស់ខ្ញុំកណាសូមឱកាសទៀតណាវិបាកចិត្តទាំងអស់ហ្នឹងបានន័យថាយើងបោកទាំងរូបានិងរូបាវចរៈចិត្តនិងអរូបាវចរៈចិត្តណាគុនហ្នឹងហើយរាប់រាប់ទាំងអស់បោកបោកទាំងលោកតរៈដែរគុនចាស់ហ្នឹងបោកបោកទាំងអស់កណាទៀតអរគុណទៀតតាមកតាវិបាក9លោកតរៈដែលជាផល4ត្រប់ទៅ36បារោះទាំងអស់នឹងសផលដែលត្រង់ហើយគណៈទៀនគណៈអរគុណទៀនតោះយើងតមេរៀន